បន្តទៅនេះក្រុមសិល្បៈលក្ខណៈបាសរស្មីអង្គតសាមវងនេះផ្លាលើខ្ញុំសូមជូនកម្រងផ្ទាំងទស្សនីយភាពលខោនបាសាសូមជូនរឿងកុសលកុមារធីតាពៅ កុសលកុមារធីតាពៅ ខ្ញុំឈ្មោះសម្បូរអស់រយៈកាលច្រើនខែឆ្នាំកន្លងផុតមកហើយតែខ្ញុំបានធ្វើដំណើរចាក់ចេញពីផ្ទះរបស់ខ្ញុំមកធ្វើចំនួនជួយដូរនៅឯស្រុកឆ្ងាយតែងតែបានសុខសប្បាយប្រកបនោះតែមានក្តីនឹករលឹកដល់ភរិយានិងគ្រួសាររបស់ខ្ញុំ អូ ហើយដែលសម្បូរខ្ញុំបានចាក់ចេញអំពីលំនៅឋានរបស់ខ្ញុំដើម្បីស្វែងរកទ្រព្យសម្បត្តិទៅគុតគង់នៅក្នុងសង្គមគ្រួសាររបស់ខ្ញុំនេះគឺជាសម្ពាធបុណ្យរបស់ខ្ញុំមួយដែរដែលខ្ញុំរស់នៅក្រោយពីពុកនិងម៉ែបានចាក់ចោលខ្ញុំគាត់ក៏បានផ្សំគុំខ្ញុំជាមួយនឹងភរិយារបស់ខ្ញុំរហូតដល់ទៅពីរតែចម្លែកណាស់ច្រើនឆ្នាំមកហើយខ្ញុំមិនដែលមានកូនមានចៅនឹងគេទេកម្មអកុសលអ្វីខ្ញុំរស់នៅជាមួយគ្រួសាររបស់ខ្ញុំបានសុខតែហេតុអ្វីបែរជាខ្ញុំគ្មានកូនពូនជាចៅយ៉ាងនេះនេះប្រហែលជាកម្មអកុសលរបស់ខ្ញុំដែលខ្ញុំបានធ្វើបុណ្យពីជាតិមុនមិនបានដល់ទីបញ្ចប់របស់ខ្ញុំទើបខ្ញុំជាតិនេះមានភរិយារហូតដល់ពីរហើយពុំមានកូនមានចៅសោះអានឹកដល់កូនប្រពន្ធណាអស់រយៈកាលច្រើនឆ្នាំមកហើយដែលខ្ញុំចាក់ចែងអំពីភូមិគ្រឹះដូច្នោះថ្ងៃនេះត្រូវស្រូបដំណើរទៅអដល់ផ្ទះរបស់ខ្ញុំអីណាបងនំដីបងនំដីអីចុះក៏ដើរយូរម្ល៉េះណោះធ្វើដំណើរមកជាមួយគ្នាអស់រយៈច្រើនថ្ងៃមកនេះបងប្រកាសជាមួយការនឿយហត់ បាទ ចឹងហ្នឹង ណមិញពងឃើញនេះនេះហ៊ីង ហ៊ីងយ៉ាងម៉េច ភ្លៀងមកមកមេហ៊ីងស្នេហាគ្នា អា ហើយរត់ចាប់បោចហើយនោះមកដូរអាណិតវាមីញីនោះគេថាបង បងដំដី បងសាអាឈ្មោះណា បងឯងចេះភាសាសត្វមែនទេ បាទខ្ញុំចេះតា ខ្ញុំក៏ចង់ដឹងដែរមើលបងឯងនិយាយប្រាប់ខ្ញុំបន្តិចមើលតើសត្វវាស្នេហាគ្នាយ៉ាងម៉េចណាបង ស្នេហាគ្នាអ្នកមីញីភ្លៀងមកអញ្ចឹងណាដល់មីញីទៅបងបងស្រាប់អាឈ្មោលគេលឺដល់ណានៅតំណាអង ស្អីគេ អាឈ្មោល អាឈ្មោល ហ្នឹងហើយនៅតំណាអង វាមិនដែលបង អញ្ចឹងមីញីណាម៉ាន់ម៉ាន់បានមកបងដល់អញ្ចឹងអាឈ្មោះគេវាខ្វះខ្វះគេទៅដល់នៅនេះទេអីអងដល់អញ្ចឹងអាឈ្មោះគេថាអញតិចមក ចម្លែកណាស់ ហ្នឹងវាចាប់ដៃអញតិចមកតាអាឈ្មោះ យ៉ាងម៉េច អាឈ្មោលគេសុំ ស្អីគេ អាឈ្មោលគេស្នេហាគាត់ជួបគ្នាថាអាឈ្មោះគេថាអញតិចមកត្រាប់មីញីគេអៀន អាហ៊ីងឈ្មោលហ្នឹងវា វាសុំ សុំពីមីញីហ្នឹងតិចង ហ្នឹងហើយសុំបន្តិចមកហ្នឹង អូចាំមីញីគេថយ ណាមីញីគេគេអៀន គេបងមិនទៀត មីញីគេអៀនគេចេះថយថយអាឈ្មោះថាមិនអត់ឲ្យទេអីអងដល់ចឹងអាឈ្មោះចាប់ដៃផ្លប់ដល់មីញីថាម៉េចទេញីថាអត់ស្រួលខ្លួនទេណាបង ណាស្អីគេ មីញីអត់ស្រួលខ្លួន បងឯងដឹងហ៊ីងហ្នឹងអត់ស្រួលខ្លួនទៀត ហ្នឹងហើយ អូយបងនំដីបងឯងនេះកុហកខ្ញុំពេកហើយ អីកុហកមិនឈរមើលចឹងចេះចាំមើល អូ ដល់ចឹងអនិច្ចាវាខ្ញុំចឹងដែរចេះហ្នឹងហើយ បងនំដី អីដល់ហើយដឹងមិនទេ ចឹងមិនបង ដល់ហើយអាឈ្មោះគេថាទំនងម៉េចទេអងតាមញីតែអត់ស្រួលខ្លួនទេអាឈ្មោះគេថាអត់ស្រួលខ្លួនចាំអញជូនទៅមណ្ឌលសុខភាពណាហងដល់អញ្ចឹងមីញីដាក់គូតអង្គុយគេទុកចិត្តណាអាឈ្មោះគេអែលសដូចលៀបលេទេអីហងអែលអែលអែលមីញីដេកទៅណា ដេកទៅ ដល់ចឹងអាឈ្មោះគេថាមិនអត់ឲ្យទេអីហង អញ្ចឹងទៀត មន់ងាវណាហងគាត់លឺសូមន់ងាវមីញីងើបអញឡានដាក់ខែមកអីបង បុកដំដីបងជាមនុស្សម្នាក់ បាទ ដែលរស់នៅជាអ្នកបម្រើរបស់ខ្ញុំ បាទ បងស្គាល់សុខទុក្ខស្គាល់ជ្រៅស្គាល់រៈស្គាល់ក្តៅស្គាល់ត្រជាក់ បាទ ស្គាល់ពីខុសត្រូវទាំងឡាយស្គាល់ពីជំរឿចិត្តរបស់ខ្ញុំពេលណាដែលខ្ញុំមានការនឿយហត់ពេលណាដែលខ្ញុំមានការតបប្រមល់តល់ប្រធួននៅក្នុងចិត្តរបស់ខ្ញុំបងតែងតែលើករឿងប្លែកប្លែកចម្លែកយកមកឲ្យខ្ញុំបានសើចសប្បាយបងប្រៀបដូចជាតន្ត្រីបងប្រៀបបានដូចជាសិល្បករមួយដែលឆ្លុះបញ្ចាំងពីរូបភាពផ្សេងផ្សេងសម្រាប់ធ្វើឲ្យខ្ញុំបាត់ទុកកង្វល់ដូចជាអមាញ់មិញនេះបងចេះរហូតដល់ភាសារបស់សត្វមិនអីទេចាំទៅវិញខ្ញុំនឹងប្រាប់ភរិយារបស់ខ្ញុំឲ្យបងនឹងរៀបដំណើរដើមតងរឿងរ៉ាវអស់ទាំងនេះ ដើម្បីឲ្យក្រុមគ្រួសាររបស់ខ្ញុំគេបាននឹងស្ដាប់នឹងសម្ដីរបស់បងណា ហើយយើងមកវត្តចឹងក៏មានដែរ ចឹងមិញ មកវត្តចឹងមានឆ្មាស្នេហាគ្នាដែរ អូមានសត្វស្មា ថាសត្វលោកសត្វទ្វីអកដែលនៅលើផែនដីនេះសិតតែមានគូចកហើយអត់តែខ្ញុំទេ បានន័យថាបងជាមនុស្សម្នាក់ បាទ ដែលមានគំនិតហើយនឹងមានប្រាជ្ញាស្លៀវវៃបងអាចដឹងពីធរៈរបស់សត្វទាំងឡាយរស់នៅលើភពផែនដីយើងទាំងមូលបងប្រសើរណាស់មើលខ្ញុំចង់ដឹងថាតើសត្វនោះវាមានស្នេហាយ៉ាងម៉េចដែរបង ឆ្មាហ្នឹងណា ហ្នឹងហើយ ឆ្មានៅវត្តសួរលោកដឹងណាមីញីគេថាអាវ អា អាវតាឈ្មោះគេលោបក់កតុយបើកបើកបើកអាឈ្មោះថាខោខោថាបើអោបកមីញីផ្លោថាមីញីដែរយីអស់ចា ណាស្អីគេ សួរអាចារ្យមើលអ្នកនៅវត្តស្គាល់ប៉ុណ្ណាចេះអូនណា ចាំបាច់ អូននិយាយខ្ញុំបានខ្លួនបានប្រាណណាណា ហ៎ស្អីគេ នេះ ណែបងឯងនិយាយអញ្ចឹងអ្នកស្រុក បាន ភូមិ ឃើញខ្លួនប្រាណគាត់បើអត់បាននិយាយរកគាត់ទេ អូពុទ្ធោហើយបាទមីងគុំប្រកាន់គាត់អត់សូវគ្រប់10ទេ ខ្ញុំអត់សូវគ្រប់ បាន 10 ទេ នៅជាមួយខ្ញុំបានតែ9កន្លះទេ ហ្នឹងក៏ប្រកាន់ខ្ញុំអីប៉ុន្តែគាត់នឹងពូជខ្មោចនិយាយបិទទេនេះ អញ្ចឹងមិនក៏បងឯងស្គាល់ អឺសរសាច់ឈាមខ្ញុំតា អូអញ្ចឹងបានបងស្គាល់ច្បាស់ណាស់បងឯង បាទ យើងថ្ងៃកាន់តែខ្ពស់ណាស់ទៅហើយ បាទថ្ងៃ ខ្ញុំគិតថាធ្វើដំណើរឆាប់ដល់វិមានរបស់យើង បាទ ម្យ៉ាងទៀតអាឡ័យប្រពន្ធរបស់ខ្ញុំទាំងពីរណា ហ្នឹងហើយ អូនមិនជាទទឹងចាំមើលខ្ញុំយ៉ាងណាទេណែបង បាទ ប្ដី បាទ អឺខ្ញុំសួរបងបន្តិច សួរតោះ អឺបើប្រសិនបងចង់បានប្រពន្ធ បាទ តើបងចង់បានប្រពន្ធប្រភេទណាសអីខ្មៅល្អអីឬមួយអាក្រក់បងនិយាយប្រាប់ខ្ញុំបានទេ ខ្ញុំមុននឹងខ្ញុំយកខ្ញុំត្រូវពិនិត្យមើល ពិនិត្យយ៉ាងម៉េចបងអាចនិយាយប្រាប់ខ្ញុំបានទេ ពិនិត្យមើលដាតខៃលោវាកើតចុងក ហ៎ស្អីគេ ហើយសបុលសបកអីពិនិត្យមើលបើពណ៌ឈាមឆ្លើងបានខ្ញុំយក អូមនុស្សយើងនឹងមានពណ៌ឈាមឆ្លងនឹងម៉េចបង ហើយបើពូជពួកសេរពឹសខ្ញុំអត់យកទេខ្ញុំ អូ ខ្លាចលិតខ្ញុំងាប់ ណា ខ្ញុំឃើញខ្ញុំឃើញក្នុង Facebook គេលិតរហូត អូ ខ្ញុំខ្លាចលិតខ្ញុំងាប់ មិនអីទេនៅក្នុងវិមានរបស់ខ្ញុំក៏មានឆាមមួយដែរជាមនុស្សម្នាក់បម្រើប្រពន្ធរបស់ខ្ញុំនាងថ្មីត្បិតតែក្រមែនប៉ុន្តែសម្ដីសម្ដៅចិត្តគំនិតរត់ពីមយាទស្លដាំឆ្ងាញ់ល្អប្រសើរណាស់បើសិនណាជាបងមិនយល់ទាស់ទេបើបងស្រឡាញ់ឆាំខ្ញុំនឹងរៀបចំឲ្យបងទៅជាគ្រូកលរបស់ឆាំណាតោះបើចឹងធ្វើដំណើរទៅជាមួយខ្ញុំណាមក អញ្ចឹងយើងធ្វើដំណើរទៅឲ្យទាន់បាយពេលព្រឹក ធីតាពើជីវិតខ្ញុំសែនរស់ស្នុកអ្វីម្លេះទេស្បងរៀងអូនអាថ្លៃមកផាន់កាយបងផាន់អូនអាថ្លៃចំកាយរឿងព្រៀងអើយសូរិយា គាត់ថែរក្សាខ្ញុំមិនដែលឲ្យខ្ញុំខ្វាយខ្វល់រឿងអ្វីឡើយចាបងបងអូយថ្ងៃនេះបងក្រោកលឿនម្ល៉េះបង ព្រោះថាថ្ងៃនេះគឺជាថ្ងៃឈប់សម្រាករបស់ពួកយើងបើយ៉ានេះបងគិតថាអូនមិនតន់ងើបឯណា អត់ទេបងថ្ងៃនេះខ្ញុំមានអារម្មណ៍ថាល្អចិត្តទើបខ្ញុំចង់ក្រោកពីព្រឹកដើម្បីទៅជួបលោកឪពុកណាបង នេះតែងខ្លួនស្រស់ស្អាតដល់ហើយបងស្រីរបស់បងពេញក្រមុំស្ដោង អរគុណណាបងស្រី ណាហើយបងក៏គិតថាមកកន្លែងរបស់អូននេះដើម្បីបបួលអូនទៅកន្លែងរបស់បងអូនក៏មកដល់ល្មម មើលណប្អូនមកអត់មានហៅបងសោះ បើអញ្ចឹងក៏ថ្ងៃកាន់តែរះណាស់ទៅហើយយើងប្រញាប់ទៅជួបលោកពុកទៅចុះ តើបងទៅជួបលោកឪពុកទាំងអស់ ចាអូន កំពូលអ្នកមានលេខ1នៅក្នុងស្រុកចន្ទក្រៀមដែលគេឲ្យឈ្មោះហៅថាចនសម្បត្តិសទ្ធិឡើងពីចនសម្បត្តិមានបុណ្យជាសទ្ធិសម្បត្តិប្រស្រ័យនៅក្នុងរដ្ឋណាថាឡើងពីចនសម្បត្តិមានបុណ្យជាសទ្ធិសម្បត្តិប្រស្រ័យនៅក្នុងរដ្ឋណាថាកម្មករកសិករអ្នកស្រែអ្នកចំការបើអ្នកណាខ្វះខាតតែងតែមកប្រកបខ្ញុំពុទ្ធសភាសិតបានចែងថាធម្មតាព្រះអាទិត្យមានពន្លឺនៅពេលថ្ងៃចំណែកឯព្រះចន្ទថាថ្លៃព្រះអង្គរះនៅពេលយប់ស្ថិតក្នុងបដិបត្តិថ្នាលបុព្វេសន្នវៀននៃឆាកជីវិតឃើញថាឆាកជីវិតចនសម្បត្តិខ្ញុំនេះមិនខុសឡើយពីព្រះច័ន្ទក្នុងថ្ងៃ15កើតកំពុងតែរះពេញបរមីនោះទេដោយសារតែបុណ្យវាសនារបស់ខ្ញុំអំពីអតីតជាតិទើបខ្ញុំមានសំណាងកើតមកជាមនុស្សលោករស់នៅលើកំណត់ទ្រព្យសម្បត្តិចាយមួយជីវិតក៏មិនអស់ដែរមិនត្រឹមតែប៉ុណ្ណោះសោតមានអ្នកបំរើស្វ័យឆ្នាំចុះឯណាទៅមីផលិតមីកឆែតមីតកួនប្រមាណនេះហើយបកាច់តណាអស់ហើយមែនទេបកាច់ធ្វើអីហ៎ហើយចុះមក កាច់អី អញចង់សួរដល់បកាច់ធ្វើអីទាំងពីរទាំងបីក្បាលនេះ អាមួយនេះវាបួលខ្ញុំធ្វើអ៊ំ ធ្វើស្អី វាអត់ដឹងឯងវាបួលខ្ញុំធ្វើ អាកយ បាទ អញសួរឯងបបួលមីផលិតធ្វើអី បួលវាធ្វើការខាងក្រោយ អូធ្វើការខាងក្រោយនេះ បាទ អញស្មានតែធ្វើអីប្រេះផ្ដាឯងកុំភ្លើឲ្យសោះណា អី វាបួលខ្ញុំធ្វើអីអត់អ៊ំ ណាហ៊ាននៅ វាថាអឺផលិតឯងពីខកពីខមកចាំបងនៅលើវានិយាយប្រាប់ខ្ញុំចឹងហ៎អ៊ំ ច្រកស្អីពីក្រោមច្រកស្អីពីលើអាកយអញដាក់ក្បាលមកតពួកអណោះឲ្យកុំប្រភ្លើណា ចំមើលអ៊ំនិយាយប៉ុណ្ណឹងដាប់អត់យល់លីងហ្មង ខ្ញុំរៀបធ្វើឲ្យតែអមឯងហៅ អូអបាញ់មិញយើងរៀបបានធ្វើ ចាអ៊ំ វាឲ្យខ្ញុំ វាបបួលខ្ញុំដែរតាអ៊ំ បបួលធ្វើទៀត ចាបួលខ្ញុំ អមិញខ្វល់អមិញ វាថា អញចង់អញចង់ធ្វើម្ដង3នាក់ វាឃើញខ្ញុំដើរខ្ទេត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 ដល់វាថាចេះគួនណាអឺតគួនវាហៅខ្ញុំចាខ្ញុំថាខ្ញុំកលេចខ្វាច់កលេចខ្វាច់ឃើញញ៉ាខ្ញុំដាក់ ហេ អត់ពេលញ៉ាខ្ញុំដាក់វាថានេះមកនេះមកតែខ្ញុំសួរ វានិយាយយ៉ាងម៉េចទៀត ហៅខ្ញុំតអីខ្ញុំមិនញ៉ាប៉ាអ៊ំហៅវាថាផ្លែតទេធ្វើតិចណាថាចឹងធ្វើតិច អូយចេញរឿងអស់ហើយ អ៊ំអត់សុំខ្ញុំមួយចា ខូចអ៊ំ ខ្ញុំឲ្យ វាមិនដែរ វាហៅខ្ញុំហេម្នេះលាកជើងអត់ ចំ ខ្ញុំលើកជើង លើកជើងយ៉ាងម៉េចអាកូនហ៎ ខ្ញុំនឹងលើកជើងពាក់កវា ឯងកំពុងតែចង់លូកថ្លើម មួយនឹងខូចអាមួយនឹង អ៊ំឯងធ្វើចែកគ្នានិយាយមើល មុននោះវា អឺភ្នែកដាក់ខ្ញុំទៀត ផ្នែកខាងនៃផលិតនេះវាឲ្យខ្ញុំឧទាហរណ៍ថាខ្ញុំឲ្យនៅពីក្រោមមកពីម៉េចពួកខ្ញុំឡើងភ្លៀងវាភ្លៀងវាហូរទៅខ្ញុំឲ្យយកកធននឹងត្រង់ពីក្រោមមកទឹកពីជ្រក់មកនេះខ្ញុំឲ្យឡើងទៅលើណោះ អត់ធ្វើ ឲ្យឡើងសើម អើចិត្តទឹកវាមិនសើម ទៀតហ៎អញសួរថាបានធ្វើឡើងសើមទៀតហ៎ សើមជោគ អើបំសើមជោគបើវាហូរមកណក់ណក់ណក់ មានន័យថាឲ្យឡើងធ្វើតនេះ បើផលិតវាមានកធនខ្ញុំមាននេះវាហូរមក ហើយកុំភ្លើណាអញប្រាប់ឲ្យហើយក្មេងៗទាំង3នាក់នេះអញចិញ្ចឹមសម្រាប់ខ្លួនអញទេណាមិនមែនបោះអីទេណា យីហើយសម្រាប់ធ្វើអីអ៊ំធ្វើអីឲ្យពួកខ្ញុំធ្វើអី សម្រាប់មើលការខុសត្រូវអ៊ំ ចឹងហ៎អ៊ំហ៎ យប់លប់អញបានក្មេង3នាក់នេះហើយចង់មកឲ្យទៅដើមអញធ្វើអញបានអីធ្វើហ៎អញបានអីអីពួកវាមកបម្រើ អ៊ំចេះតែថាគ្រាន់តែថាធ្វើធ្វើហ្នឹងខ្ញុំធ្វើដូចខ្ញុំនិយាយមិនចឹងមានបានធ្វើអីខ្ញុំមិនហៅជួយធ្វើការអ៊ំឯងក្នុងផ្ទះហ្នឹង អញយល់អញយល់ហើយដោយសារតែ3នាក់នេះស្ដាប់ប្រធានបទឯងនិយាយមិនបាន បាទ សមានតែឯងហៅយកទៅធ្វើអីអីផ្សេងផ្សេងកុំឲ្យសោះណា ណាហ៊ាននៅ ខ្លាចគុក ឲ្យដឹងទៀបដឹងខ្ពស់ដឹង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 ដបកដឹងទួល ដឹងដល់វោកឲ្យទួល រាល់ថ្ងៃនេះឯងនេះហាក់បីដូចជាមិនសូវខ្លាចអញទេមើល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 អញមកអេមកអេអេ យ៉ាចង្វាក់អា អ៊ំឯង ពង អត់ដែលទិញច្បួហងឆ្ងល់ផលិតគេមួយទឹកមុនខ្ញុំតាមមើលបែបឆ្លៀកខោច្រឡំ ឯងច្រឡំនេះអូអាផលិត ចាំបានឆ្ងល់ នេះនេះខោលីអូផលិតឯង យី ម៉ែមើល ស្អីគេទៅក្នុងណា គេអាស៊ីនលៀនខ្ញុំហ៎ ដាក់ស្អីហ្នឹង បាត់ឆឹងបាត់ឃើញចាំ ឥឡូវអា កក់អេសក់ ឥឡូវអាមាស់ បើជាច្បោកច្បល់ណាស់ពួកឯងនេះឥឡូវបានហើយមានផលិតមានកឆែតណាកតុបអឺតទៅធ្វើការងារនៅខាងក្រោយ ចាអ៊ំ ទៅខាងក្រោយចុះ ចា ចាំអ៊ំហើយចាំមកជួប បងតែអ៊ំរៀបលាយើងធ្វើទីលាក់ទៀតណាបងណា ចាអរគុណណាអ៊ំលាសិនណាអ៊ំមញាប់ទៅធ្វើ អឺអឺអឺ អ៊ំបាទ ឯងរាល់ថ្ងៃនេះ បាទ មកនៅផ្ទះអញធ្វើស្អីខ្លះ រាល់ថ្ងៃខ្ញុំរាល់ថ្ងៃតូចចិត្តហ៎អ៊ំ តូចចិត្តក្រៅដល់ពីស៊ីដេកស៊ីដេកអាចាស់បាក់កកឡូវ អើចុះបំស៊ីដេកស៊ីអត់ដេកមកយក និយាយពីមាត់អត់មានបាត់មួយម៉ាត់ណាមាត់ឲ្យរឹងប្រប៉េះមួយអញឯង មាត់បំរឹងទៅពៀឆ្អឹងមាន់បែក នាឡិកាហ្នឹងនាឡិកាអញអញដោះទុកបើហ៊ានហ៊ានយកមកអញពាក់ទៀតណា អញ្ចឹងហ្នឹងមនុស្សនៅក្នុងហ្នឹងចាត់ទុកជាអ៊ំឯងឯងខ្ញុំបងប្អូនវាបកកើតទៅថៃ ហើយសើចស្អី សើចសើចតាមអ៊ំឯង អូសើចតាមអញហ៎ បាទ ហើយចុះអាគ្អ៊ីវាទៅណា អាគ្អ៊ីនៅក្រោយវាដាក់យកបាគោគោឲ្យឈ្មោល អាគ្អ៊ីគោរកឈ្មោលហ៎ អាគ្អ៊ីអើយ អូអាគ្អ៊ី អីហ៎បាទចុកអួតហើយក៏ហៅមករួមហើយការងារតិចតួចបានទេ អាកូន វាឆ្លើយអ៊ំឯងហ្នឹងចាំមកខ្ញុំហៅម្ដងគីឡូវាស្លំណាអ៊ីអើយ បាទអ៊ំ ណៅអ៊ំឯងអ៊ំឯងរាសីអន់ណាស់ថ្ងៃហ្នឹង អន់ឬមិនអន់គង់តែដឹងទេចាំមើលអញហៅវា បាទ អាគ្អ៊ី ចែកអាគេចាប់ហៅហៅឲ្យចំអញពុកដាក់ក្បាលឲ្យយ៉ាស់ហ្មងអាអ៊ំអឺអឺអ៊ំលេងក្មេងម៉េះខ្ញុំបានតាកយវាហៅ ឯងអត់ដឹងអ៊ំឥឡូវទេអី ខ្ញុំខ្ញុំឡៃកើបអាចគោក្រោយធំហើយការងារតន់ហើយស្មាអាគុកនោះវាធ្លាប់ហៅខ្ញុំដើរលេងអាមួយនោះ សំលេងអញឥឡូវស្អីអាកង អត់ ស្អីគេ រៀងក្បាច់គុណការពីអ៊ំឯងហ្នឹង អូក្បាច់គុណណា អ៊ំអាអ៊ំខ្ញុំភ្លេចប្រាប់អ៊ំមិនឯងឲ្យឈឹងអ៊ំឯងឲ្យខ្ញុំខ្វៀលគោហ្នឹងមីញីគោអ៊ំឯងហ្នឹងវារឈ្មោលហើយ វារឈ្មោលមិនក៏មិនយកទៅដាក់បាទ ខ្ញុំយកទៅដាក់ឲ្យដាក់ចុងភូមិនេះយកទៅចាប់ដាក់ហើយហ្នឹងដាក់ហើយខ្ញុំមកដល់ផ្ទះវិញចាប់ពេលងាកឡើងវារទៀតអ៊ំឯងមើល វារមួយសាទៀតយកទៅដាក់បាទៀត ខ្ញុំយកទៅហើយតទៅពេលអាអ្នកបាគោគេថាឲ្យខ្ញុំ ថាម៉េច គេថាអាអ៊ីគោឯងគេអះអះម៉េះដាក់ពាក់ពី3ដងនៅមិនបានទៀតគេថាអញ្ចឹង អើ ហើយតពេលនេះខ្ញុំខ្មាស់អាអ្នកដាក់នឹងពេញខ្ញុំពាក់ខ្លួនឯងទៅអ៊ំអើយ អូឯងឯងតា គោអញកូនមកមកដូចឯងឯងរឿងជាមួយអញហើយអា អឺមើលអ៊ំនិយាយខ្ញុំអត់តន់ពីភ្នែកប៉ាហង ឯងនេះអត់ប្រយោជន៍អត់កំណើតតាំងពីដូនពីតាតាំងពីម៉ាពីកង់អ្នកបំរើអញអស់មួយជីវិតអានេះក៏ដូចគ្នា អត់ ហ៎ស្អី ដូចគ្នាមនុស្សដូចគ្នាណា អីអាយកចង់ធ្វើអីអញមើលហ៎ អីណា អាចង់ធ្វើអីអញ អីអ៊ំឯងឲ្យធ្វើអីធ្វើហ្នឹងឡូវ បើអាចង់ធ្វើធ្វើមក យេអ៊ំតាំង អញក៏ចង់ដឹងថាបើអាចង់ធ្វើអីអញធ្វើមក យីចឹងហ្នឹងអ៊ំឯងឲ្យតែឲ្យមិនខ្លាចអីងាប់ហើយ ធ្វើមក មកធ្វើ ចង់ធ្វើអញធ្វើ ធ្វើយីមិនហ្នឹងឲ្យខ្ញុំវាយណា អាចឆ្លើយឯងហ៊ានវាយអញហ៎ បាទ ឯងហ៊ានវាយអញ អ៊ំឯងប្រើខ្ញុំតា អ៊ំវិញអញប្រើ អើ អរគុណមិនដែលមានអាណាហ៊ានវាយក្បាលអញទេតាំងពីតូច អាអ៊ី ឥឡូវឯងហ៊ានវាយក្បាលអញអញ យកផ្លិតមកឲ្យអ៊ំអានេះគាត់ក្តៅស្អប់គាត់ អានឹងបានថាហៅថាក្មេងវាចេះដឹងណាចេះដឹងអីអីក៏ ចកេះអ៊ំនៅរស់រវើកវ៉េ ឃើញទេអញឲ្យលុយអញឲ្យអូ អានេះគួតមកចេះអ៊ំឯងអ៊ំឯង អញបោះយ៉ាអានេះវាផ្ទះដៃចូលអញមកអ៊ំខ្ញុំសុំទោសអ៊ំអាមួយនេះ យេអានេះ ហ៎ចេះ ឯងវាអត់ដូចអាកយទេអាឯង បាទ ចេះតែ អញឲ្យលុយអញឲ្យលុយអញឲ្យលុយទៅបងទឹកបងភ្លើងហេតុអីបានជាចង្ហាល់ដាច់ឲ្យមើលអាកយវាចេះមកប៉ុន្មានវា នេះអាកយអានេះបានលហើយអានឹងអត់លហើយទេអឺ បកាច់វាយកអត់ប្រយោជន៍មកនៅផ្ទះអញស៊ីបាយបងអស់អង្គហើយមើលអាកយគេរបៀបអីនេះ អាយេអ៊ំងាកទៅអី អូខុសមកវាអញងាក គេបោះអ៊ំឯងងាក អញមិនគួរងាកទៅរកឯងទេ ងាកកុំងាកមក ឯងឃើញអត់ឃើញទេ ឃើញអ៊ំឃើញ វាខុសមកពី វាខុសមកពីអ៊ំឯងងាក អ៊ំងាក បាទ អាអត់កំណើតអីនេះអត់ អ៊ំអត់ងាកហងអាអ៊ីហៅអ៊ីឯងអ៊ំហៅអ៊ំមើល ឲ្យមកអញ បាទ អាក្អ៊ីវាយអញមិញណាណែអាក្អ៊ីវាយអញប៉ុណ្ណេះទេអាអ៊ីវាវាយអញប៉ុណ្ណឹងទេប៉ុន្តែឯងបន្លំខិតលើឯងវាយអញចេះហ៎ ជឿទេ អ៊ំឯងមិនក៏មិនជឿអញសួរមិនក៏មិនជឿ អាអ៊ីណាវាយអ៊ីឯង បាទបាទវាយ អីអាអ៊ីឯងហ៊ានវាយអ៊ំដល់ថ្នាក់ព្រលឹងហង អី ហេង អញអត់មាន អញឃើញហើយវាយទីចេះទេមិញហើយអ៊ំឯងធ្វើតម្រាប់ចឹងវិនខុសធ្វើម្ដងទៀតមើល ម្ដងទៀត ហ្នឹងហើយ អ៊ីវាវាយស្រាលណាស់ បាទ វាធ្វើប៉ុណ្ណេះទេ អត់ទេខ្ញុំអត់មានប៉ុណ្្នឹងទេខ្ញុំខ្លាំងជាងហ្នឹង ឯងវិញ ណាអញ្ចឹងខ្ញុំប៉ុណ្្នឹង ដូចជ្រុលហើយ ឯងបានហើយ អ៊ំ លេងណា អ៊ំចេះតានេះជ្រុលហើយ ឥឡូវកូនអញនៅណា កូនអ៊ំ កូន ឯង អញទាំង3នាក់នៅណា កូនអ៊ំឯងនៅក្រោយ នៅក្រោយអូនអើយអ៊ំឲ្យហាវនេះមួយនេះឲ្យហាវ ល្អហើយល្អហើយកូនណាឲ្យស្អាតបាតណាស់ទាំង3នាក់គិតថានាំគ្នាទៅណា3នាក់បងប្អូនហ្នឹងហ៎មក